ភ្នំពេញថ្ងៃទី18ខែកក្កដាឆ្នាំ2013អាយកដំលីសិនលុងនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋសិង្ហបុរីអាយកដំជាទីរាប់អានរុកខ្ញុំនិងក្រុមគ្រួសារបានទទួលដោយក្តីអំណរអគុណយ៉ាងជ្រាលជ្រៅនៅសាសម្ដែងមនោសញ្ចេតនាដ៏ក្រៀមក្រំនិងការជួបរួមមរណទុក្ខរបស់អាយកដំចម្ពោះមរណភាពបិតាជាទីស្រឡាញ់របស់យើងខ្ញុំអ្នកអង្គការមហាភក្តីសូបរិស័កភូគាធិបតីហ៊ុននាងរូបខ្ញុំនិងក្រុមគ្រួសារសូមថ្លែងអំណរគុណជាអនេកបកាចម្ពោះពាក្យពេញដ៏ប្រពៃរបស់ឯកឧត្តមដែលបានចូលរួមរំលែកទុក្ខដល់ធំធេងរបស់យើងខ្ញុំនៅក្នុងគ្រាដ៏សោកសង្រៃនេះសូមឯកឧត្តមទទួលការគោរពរាប់អានដ៏ខ្ពង់ខ្ពស់និងកក់ក្តៅអំពីខ្ញុំហ៊ុនសែន